នៅក្នុងជំនួបនៃប្រមុខការទូតអាមេរិកនិងប្រមុខការទូតកម្ពុជានៅកិច្ចប្រជុំអាស៊ាននៅក្នុងពេលថ្មីៗនេះគឺមានការកត់សម្គាល់ក៏ដូចជាប្រជាជនកម្ពុជាមានការតាមដានយ៉ាងយកចិត្តទុកដាក់បំផុតចំពោះរដ្ឋមន្ត្រីការបរទេសនៃប្រទេសទាំងពីរគឺកម្ពុជានិងសហរដ្ឋអាមេរិកហើយការជួបគ្នាប្រទេសទាំងពីរនេះនិយាយអ្វីខ្លះទាក់ទិនទៅនឹងបញ្ហានៃចំនួនព្រំដែនកម្ពុជានិងនៅក្នុងពេលកន្លងមកថ្មីៗនេះមានការលើកឡើងផងដែរថាសហរដ្ឋអាមេរិកគឺមានការគាំទ្រពេញទំហឹងនៅឡើយដែលតាក់ទងទៅនឹងកិច្ចព្រមព្រៀងនៃសន្តិភាពទីក្រុងកូឡាឡាំពួរដែលសហរដ្ឋអាមេរិកបានធ្វើជាសាក្សីនៅក្នុងការចុះហត្ថលេខារវាងប្រទេសកម្ពុជានិងប្រទេសថៃដែលតាក់ទិនទៅនឹងបទឈប់បាញ់ឥឡូវនេះសហរដ្ឋអាមេរិកតាមរយៈនៃរដ្ឋមន្ត្រីក្រសួងការបរទេសក៏ឯងនៅការគាំទ្រទៅលើអ្វីដែលជាកិច្ចព្រមព្រៀងនោះនៅរក្សាដដែលឥឡូវនេះយើងមកតាមដានអំពីជំនួបគ្នារវាងប្រមុខការទូតអាមេរិកនិងប្រមុខការទូតកម្ពុជាដោយក្នុងនោះគឺមានការបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរួមគ្នានៅក្នុងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពនៅក្នុងទីក្រុងកូឡាឡាំពួរនៅក្នុងទីក្រុងម៉ានីលក្រៅកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានការទូតសហរដ្ឋអាមេរិកគឺលោក Marco Rubio និងប្រមុខការទូតកម្ពុជាគឺលោកប្រាក់សុខុនក៏បានបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរួមគ្នានៅក្នុងការអនុវត្តនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីជាកិច្ចព្រមព្រៀងដែលជំរុញឲ្យមានការបញ្ឈប់ជម្លោះតាមព្រំដែនកម្ពុជានិងថៃនេះបើតាមសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យគឺលោក Tommy Piggott ដែលចេញផ្សាយទៅដោយក្រសួងការបរទេសសហរដ្ឋអាមេរិកការបដិញ្ញាចិត្តនេះធ្វើឡើងនៅក្នុងឱកាសដែលរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកគឺលោក Marco Rubio កាលពីថ្ងៃ23ខែកក្កដាបានជួបប្រជុំជាមួយនឹងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុននៅឯទីក្រុងម៉ានីលដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការរវាងសហរដ្ឋអាមេរិកនិងកម្ពុជាទាំងក្នុងក្របខ័ណ្ឌទ្វេភាគីនិងតាមរយៈអាស៊ាននោះផងដែរទន្ទឹមនឹងនេះរដ្ឋមន្ត្រីការបរទេសអាមេរិកនិងឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនក៏បានបញ្ជាក់ជាថ្មីនៅការបដិញ្ញាចិត្តរួមគ្នានៅក្នុងការពង្រឹងនៅកិច្ចសហប្រតិបត្តិការអនុវត្តច្បាប់រួមទាំងការបង្ក្រាបនៅមជ្ឈមណ្ឌលឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាដែលហៅថា Scam Center ដើម្បីការពារប្រជាជនអាមេរិកនិងប្រជាជនកម្ពុជាលោករដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rubio ក៏បានថ្លែងអរគុណចំពោះឧបនាយករដ្ឋមន្ត្រីកម្ពុជាលោកប្រាក់សុខុនចំពោះតួនាទីរបស់កម្ពុជានៅក្នុងនាមជាប្រទេសសម្របសម្រួលនៃទំនាក់ទំនងអាស៊ានសហរដ្ឋអាមេរិកនោះផងដែរបាទប្រិមិត្តនេះគឺជាព័ត៌មានដែលមានការផ្សព្វផ្សាយជាសាធារណៈតាមរយៈនៃជំនួបរបស់រដ្ឋមន្ត្រីការបរទេសនៃប្រទេសទាំងពីរទាល់តែម្ដងហើយអ្វីដែលជាការកត់សម្គាល់នេះគឺមានការបញ្ជាក់ឡើងវិញរបស់រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកគឺលោក Marco Rubio ហើយក៏មានការបញ្ជាក់ជាមួយនឹងឯកឧត្តមប្រាក់សុខុនដែលជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាអ្វីដែលជាការកត់សម្គាល់សំខាន់បំផុតនោះគឺសហរដ្ឋអាមេរិកនៅតែបញ្ជាក់ជំហរដដែលយ៉ាងច្បាស់លាស់ថាព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរដែលបានធ្វើឡើងកន្លងមកនេះនៅក្នុងអ្វីដែលជាការជំរុញឲ្យបញ្ឈប់នៃជម្លោះតាមព្រំដែនកម្ពុជានិងថៃនោះគឺសហរដ្ឋអាមេរិកនៅតែធ្វើការគាំទ្រនិងរក្សាយ៉ាងពេញទំហឹងនៅឡើយនោះទេប្រទេសទាំងពីរនេះគឺត្រូវតែរក្សាឲ្យបាននៅបទឈប់បាញ់ឬក៏កិច្ចព្រមព្រៀងសន្តិភាពមួយកន្លងមកនេះគឺដោយប្រិមិត្តបានដឹងហើយថានាយករដ្ឋមន្ត្រីកម្ពុជានិងនាយករដ្ឋមន្ត្រីនៃប្រទេសថៃនោះក៏មានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពឬក៏គេហៅថាបទឈប់បាញ់នៃជម្លោះតាមព្រំដែនរវាងកម្ពុជានិងថៃដែលមានលោក Donald Trump ដែលជាប្រធានាធិបតីសហរដ្ឋអាមេរិកជាអធិបតីឬក៏ធ្វើជាសាក្សីនៅក្នុងកម្មវិធីនៃការចុះហត្ថលេខានៃប្រទេសទាំងពីរនេះឥឡូវនេះទោះបីជាមានការរកម្មរកុសគ្នាច្រើនកន្លងមកដែរក៏មិនទាន់មានការប្រកាសផ្លូវការណាមួយរបស់ខាងភាគីថៃនៅក្នុងការបត់ឈប់បាញ់ឬក៏រំលាយចោលនៅកិច្ចព្រមព្រៀងសន្តិភាពដែលធ្វើឡើងក្រោមសាក្សីរបស់សហរដ្ឋអាមេរិកនៅឡើយនោះទេក៏ប៉ុន្តែការកក្លឿននៃការរំលោភបំពាននៃបទឈប់បាញ់នេះគឺ
គឺនៅតែបន្តបើទោះបីជាបានប្រកាសនៅក្នុងការរំលាយចោលឬក៏មានការផ្អាកឬក៏បញ្ឈប់នៅកិច្ចព្រមព្រៀងនោះយ៉ាងណាក៏ដោយក៏ប៉ុន្តែខាងភាគីថៃនៅតែរំលោភបំពាននឹងការទន្ទ្រានដាក់នៅរបងខ្សែលួសនឹងការធ្វើនៅហេដ្ឋារចនាសម្ព័ន្ធដែលរំលោភទៅលើបទឈប់បាញ់នោះនៅឡើយដដែលនោះទេតែទោះបីជាយ៉ាងណាក៏ដោយសហរដ្ឋអាមេរិកនៅតែប្រកាន់នៅជំហរផ្លូវច្បាប់ដោះស្រាយដោយសន្តិវិធីរវាងប្រទេសទាំងពីរហើយនៅក្នុងគណៈពេលណាមួយដែលកម្ពុជាបានប្រើប្រាស់នៅយន្តការដែលធ្លាប់មាននៅក្នុងកិច្ចព្រមព្រៀងគឺសហរដ្ឋអាមេរិកនៅតែបន្តការគ្រប់គ្រងផ្នែកការទូតហើយនិងផ្នែកច្បាប់អន្តរជាតិផងដែរបើទោះបីជាប្រទេសថៃនេះគឺចង់គេចវេះមិនព្រមចូលរួមនៅក្នុងការដោះស្រាយយ៉ាងណាក៏ដោយក៏មិនអាចរំលាយទៅលើអ្វីដែលជាកិច្ចព្រមព្រៀងរវាងប្រទេសទាំងពីរដែលមានសហរដ្ឋអាមេរិកជាសាក្សីបាននោះឡើយ